បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបានថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញមួយទាក់ទងទៅនឹងការ download រូបភាពយកមកដាក់ធ្វើជា thumbnail កុំឲ្យជាប់ copyright បើសិនជាបងប្អូនគាត់ចូលនៅក្នុងកម្មវិធីមួយ Safari Google របស់យើងនេះណាភាគច្រើនដែលជាប់ copyright ជួនកាលយើងធ្វើវីដេអូ original របស់យើងហើយប៉ុន្តែយើងយករូបភាពខ្លះមកដាក់ចេញពី Google នេះមកគឺធ្វើឲ្យវីដេអូរបស់យើងនឹងមានបញ្ហាជាប់ copyright claim អញ្ចឹងណាអញ្ចឹងដើម្បីជៀសវាងបញ្ហានឹងបានគឺយើងត្រូវមានវិធីវានឹងគឺយើង download វីដេអូឬក៏ download រូបភាពដែលមិនជាប់ copyright នឹងតាមកម្មវិធីមួយនេះបាទឥឡូវខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នានេះយើងចូលទៅក្នុង App Store មកយើង download កម្មវិធីមួយឈ្មោះថា Canva នេះ Canva ណាបាទមួយនេះបាទកម្មវិធីនេះខ្ញុំ download រួចមកប្រើដែរគឺខ្ញុំធ្វើ thumbnail គឺប្រើតាមកម្មវិធីនឹងយកមកកាត់តអញ្ចឹងណាអញ្ចឹងវាអត់ជាប់ copyright ទេបើសិនតែយើងយក Google ច្បាស់ជាជាប់ copyright មិនខានអញ្ចឹងយើងចូលទៅក្នុង Canva អញ្ចឹងទៅយើង download រូបភាពណាមួយដែលយើងចង់បានណាខ្ញុំសូមធ្វើការ review នៅក្នុងកម្មវិធីនឹងលើឧទាហរណ៍ថាយើងចង់បានតាក់ទងទៅនឹងយើងធ្វើ channel យើងចង់ធ្វើពីអីគេយើងធ្វើពី phone អញ្ចឹងណាឧទាហរណ៍និយាយពីកម្មវិធីអីមួយតាក់ទងទៅនឹងការប្រើប្រាស់ទូរស័ព្ទឬក៏ edit រូបភាពអីចឹងណាយើងដាក់ phone នេះទៅយើង search មើលអញ្ចឹងណាអូខេយើងបើកមើលទៅយើង download រូបភាពអញ្ចឹងយើងមកដល់កន្លែងនេះយើងចុចកន្លែងរូបភាពអក្សរកន្លែង photo នេះបាទអញ្ចឹងយើងមានរូបហើយនេះរូបឡើងច្រើនណាស់បងប្អូនឡើង600លានរូបភាពហ៎អញ្ចឹងយើងមាន background មាន effect អីយើង computer អីចឹងទៅអញ្ចឹងឧទាហរណ៍ថាយើងធ្វើវីដេអូតាក់ទងទៅនឹងរឿងលុយកាក់អញ្ចឹងណាអញ្ចឹងយើងមើលនេះយើងតាក់ទងទៅនឹងលុយកាក់យើងចង់ download រូបភាពណាយកមកធ្វើជា thumbnail ណាអញ្ចឹងយើងឃើញនេះមានវីដេអូរូបភាពច្រើនប៉ុន្តែបើសិនបញ្ជាក់ថាបើសិនគេដាក់កន្លែងចុងខាងស្ដាំខាងក្រោមនេះគេដាក់ Pro ហ្នឹងមានន័យថាយើងត្រូវបង់សេវាឲ្យគេពេលណាដែលយើង save រូបភាពនឹងមកអញ្ចឹងវាអត់ឲ្យទេគឺវាបិទអញ្ចឹងណាវាដាក់ license របស់វាគឺ Canva ប៉ុន្តែយើងអាចជ្រើសរើសរូបភាពណាមួយដែលយើងឃើញ free អញ្ចឹងណាយើងអាចរករូបភាព free បានតាក់ទងទៅនឹងបានវាដាក់ free ដូចជារូប money នេះគឺកតុយនេះ free ហើយនឹងរូបភាពផ្សេងទៀតគឺមាន free មានគិតលុយអីចឹងទៅប៉ុន្តែយើងមិនចាំបាច់យកអា Pro នេះទេដូចឧទាហរណ៍ថាយើងចង់បានរូបណាមួយអញ្ចឹងបើសម្រាប់នេះខ្ញុំឧទាហរណ៍ថាយើងរករូបផ្ទះចុះយកមកធ្វើជា thumbnail អញ្ចឹងណាយើងរករូបផ្ទះណាមួយអញ្ចឹងយើង save ទុកអញ្ចឹងណាឧទាហរណ៍ខ្ញុំរកមើលរូបមួយនេះចុះនេះរូបមួយនេះគឺ free ទេគឺអត់មានជាប់ copyright ទេតែយើង download យកទៅប្រើគឺអត់មានជាប់ copyright claim ទេអញ្ចឹងណាអូខេឥឡូវយើង download បានហើយយើងអាចយកវាមកប្រើប្រាស់ជា thumbnail យើងអាចទៅសេអក្សរលើនឹងតាមកម្មវិធី Fonto ឬក៏កម្មវិធីអីផ្សេងទៀតដែលបងប្អូនចូលចិត្តប្រើអញ្ចឹងខ្ញុំបញ្ជាក់ថាកម្មវិធីនេះយើងមិនចាំបាច់ផេលុយផេកាអីទេប៉ុន្តែបើសិនជាយើង download យកមកប្រើសម្រាប់ thumbnail គឺល្អមែនទែនសម្រាប់បងប្អូនដែលគាត់ឆ្លាញ់ខាងកាត់ត YouTube កាត់តវីដេអូអញ្ចឹងណាហើយនៅក្នុងនេះមួយទៀតក៏មានវីដេអូដែរក៏មានលក្ខណៈថា intro វីដេអូក៏មាននៅក្នុងនឹងដែរអញ្ចឹងណាយើងអាចរក design ផ្សេងទៀតដែលយើងដាក់បានណានេះគេដាក់ខាងលើនេះ Instagram post story អីចឹងទៅហើយយើងអាចទៅរករូបវីដេអូក៏មានដែរអញ្ចឹងយើងអាច download វីដេអូពីនឹងយកទៅធ្វើជានេះបានណាបងប្អូនយើងអាចយកទៅធ្វើជាគេហៅថា intro នេះឃើញទេគឺសិតតែ free ទេយើងអាចកែដាក់ intro នេះយើងកែដាក់អក្សរខាងក្នុងរបស់យើងរបស់គេអីចឹងណាយើងដាក់ឈ្មោះ channel របស់យើងអីចឹងទៅ intro នៅក្នុងនឹងគឺមានច្រើនមែនទែនមិនបាច់យើងទៅធ្វើតាមកុំព្យូទ័រទេបើសិនជាយើងអត់មានជំនាញណាអានេះខ្ញុំនិយាយពីអ្នកដែលគាត់ធ្វើទៅតាមទូរស័ព្ទបើសិនជាគាត់ធ្វើតាមកុំព្យូទ័រអាហ្នឹងគឺមានកម្មវិធីផ្សេងទៀតអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូបង្ហាញរបស់ខ្ញុំគឺខ្លីទេអញ្ចឹងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនៃ channel របស់ខ្ញុំហើយនឹងកុំភ្លេចជួយចុច subscribe ក៏ដូចជា comment បើសិនជាមានបងប្អូនណាក៏មានបញ្ហាឆ្ងល់អីកន្លែងណាសូម comment នៅខាងក្រោមអូខេបាទសូមអរគុណសូមជម្រាបលាបាទ